បុរានវិទੂអញ្ញាធោជាតិអប្សរាបញ្ហាញចំលាក់គុនខ្មែរនៅតាមប្រាសាទក្នុងដំបន់អង្គរលោកផឹងដារាបុរានវិទੂអញ្ញាធោជាតិអប្សរាបានបង្ហាញនូវរូបចំលាក់មួយចំនួនតាក់តងក្នុងក្បាច់វីគ្នាដូចជាគុនខ្មែរចំបាប់ឬរបុកតោនៅតាមខឿននៃប្រាសាទមួយចំនួនក្នុងដំបន់រមណីយដ្ឋានអង្គរនេះបើយោងតាមអញ្ញាធោជាតិអប្សរានៅថ្ងៃទី30ខែមករាឆ្នាំ2023នេះ តាមអ្នកជំនាញរូបចម្លាក់ទាំងនោះមាននៅប្រាសាទតាប្រំបាយ័នអង្គរវត្តបន្ទីសម្រាយព្រះខ័ននិងប្រាសាទព្រៃជាដើមលោកផឹងដារាពញ្ញោថាភិកចានចម្លាក់គុណឬក្បាច់វិយគ្នាទាំងនោះច្រានឆ្លាក់ជាចម្លាក់ទូចមានឆ្លាក់នៅខឿនខាងផ្នែកខាងក្រោមប្រាសាទຕົວយ៉ាងនៅខឿនខាងតបងសាររបាំនៃប្រាសាទតាប្រំចម្លាក់ប្រមាណ8រូបបានឆ្លាក់ដំរៀបគ្នាជាជួរដោយមានជាក្បាច់អបឡើងជង្គង់កម្ដៅសាច់ដុំការឲ្យទឹកឬក្រៅពីនោះមានឆ្លាក់ដាច់ពីគេនៅផ្នែកខាងតបងនៃប្រាសាទនេះផងដែរ នៅប្រាសាទតាព្រំដដែត្រង់ចំណ락ដែលមានមនុស្ស២នាក់ឡើងជង្គង់រូបនេះត្រូវបានលោកខឹងដារាយោថាជាគុណខ្មែរដែលគេເຄີຍមានមនុស្ស២នាក់កំពុងប្រកួតគ្នាអ្នកនៅខាងស្ដាំចាប់ក្បាលអ្នកនៅខាងឆ្វេងសង្កត់ចុះក្រោមឯជើងខាងឆ្វេងវិញឡើងជង្គង់ទៅរកគូប្រកួតខ្លួនតែអ្នកនៅខាងឆ្វេងវិញយកដៃស្ដាំរបស់ខ្លួនចាប់តុបជង្គង់នោះគុំអោយមកត្រូវមុខបានអ្នកស្រាវជ្រាវយោថានេះប្រហែលជាការប្រកួតនៅក្នុងការហាត់សមប៉ុណ្ណោះត្បិតអីនៅបែកខាងស្ដាំនៃរូប ឃើញមានមនុស -um> ្ស okay. ម្នេអង្គុយបញ្ឈរជង្គង់យកដៃចង្អុលមកអ្នកទាំងពីរហាក់ដូចជាបង្កប់ស្នេហ៍អ្វីមួយចំណែកចម្លាក់នៅជញ្ជាំងប្រាសាទរះខានវិញលោកភឹងតារាពញោថាគេឃើញនៅលើសោកអោបឃើញមានមនុស្សពីរអ្នកចាប់អោបកាច់គ្នាដោយអ្នកខាងឆ្វេងចាប់កាច់គូប្រកួតមកក្រោមតែអ្នកស្ដាំនោះវិញក៏ខំអោបចាប់ផ្លៅដៃគូខ្លួនជាប់ដើម្បីគុំអោបកាច់ដូរខ្លួនបានដោយសារជាចម្លាក់ល្អិតដូច្នេះចម្លាក់ទាំងនោះគុំសើមានអ្នកស្គាល់នឹងចាប់អារម្មណ៍ទេពួកគេតែងទៅនឹងមកហូសជានិច